ការសុំទោសរបស់លោកអែមរៀមចំពោះរឿងមួយលានបេះដូងជាបេះដូងខ្លាញ់ខ្លាយមហាជនហាក់មិនអាចទទួលយកបាន ពីរងពាក្យរិះគន់ពីមហាជនសាជាថ្មីចំពោះពាក្យសម្ដីថាមួយលានបេះដូងជាបេះដូងខ្លាញ់ខ្លាយលោកអែមរៀមបានសរសេរសារសុំទោសនៅលើបណ្ដាញសង្គមហើយប៉ុន្តែមហាជនបានសម្ដែងអារម្មណ៍ហាក់មិនអាចទទួលយកបាននូវពាក្យសុំទោសរបស់លោកឡើយ ថ្ងៃទី19ខែមេសាអ្នកឆ្នៃមុតអែមរៀមដែលបានបញ្ចប់ការសិក្សាថ្នាក់បណ្ឌិតពីប្រទេសបារាំងបានបង្ហោះសារមួយដែលលើកឡើងថាមួយលានបេះដូងខ្លាញ់ខ្លាយបើជាថាវិការរដ្ឋសូមចូលរួមសោកស្ដាយតែបើជាទឹកចិត្តរបស់បងប្អូនមិនគួរធ្វើនៅទីនេះស្របពេលកម្ពុជាត្រៀមនឹងបំបែកឯកតាកម្មពិភពលោកបេះដូងច្រើនជាងគេលើពិភពលោកនៅបរិវេណប្រាសាទអង្គរវត្តរឿងនេះបានធ្វើឲ្យមហាជនរីករាយយ៉ាងខ្លាំងក្នុងនោះក៏មានប្រតិកម្មពី
ដែលបានបង្ហាញពីសិល្បៈសមាជិកជួយសង្គមជាដើមក្រោយពេលមហាជនរិះគន់ចាស់ដៃនោះលោកអែមរៀមបានកែសម្រួលខ្លឹមសារការបង្ហោះរបស់លោកឡើងវិញប៉ុន្តែនៅតែរងពីរិះគន់ពីមហាជនដដែល យ៉ាងណានៅព្រឹកថ្ងៃទី11ខែមេសាលោកអែមរៀមបានបង្ហោះសារសុំទោសមហាជនដែលលោកបានរៀបរាប់យ៉ាងដូចនេះថាសូមអភ័យទោសពីបងប្អូននៃដែលខ្ញុំបានសរសេរ Caption ខុសអត្ថន័យរបស់មួយលៀនបេះដូងកាត់បត់កាលម្សិលមិញហើយខ្ញុំក៏បានកែសម្រួលរួច Caption ឡើងវិញហើយដូចនេះហើយសូមខន្តីនិងអភ័យទោសផងដែលខ្ញុំមិនបានពិចារណាហើយ ពីពេលនេះតទៅសន្យាថានឹងធ្វើសិល្បៈរបស់ខ្ញុំនឹងមិនប៉ះពាល់ដល់សង្គមឡើយការបង្ហោះសារសុំទោសពីលោកអែមរៀមពីទង្វើរបស់ខ្លួនក្នុងនៃបំបត្តិទឹកចិត្តចំពោះអ្នកចូលរួមបទបេះដូងរាប់ម៉ឺននាក់និងទង្វើខុសឆ្គងម្ដងហើយម្ដងទៀតនេះមហាជនមួយចំនួនក៏បង្ហាញអារម្មណ៍មិនអាចទទួលយកការសុំទោសរបស់លោកអែមរៀមព្រោះអង្គឯងធ្វើខុសសុំទោសរួចក៏ចប់ អ្នកលេងបណ្ដាញសង្គមលើកឡើងថាដោយទម្លាប់ធ្វើខុសសុំទោសហើយចប់តែថ្ងៃក្រោយទៀតអត់លោកឆ្នៃម៉ូតសុំទោសទៀតណាមិនដឹងជាលោកបណ្ឌិតលោកសីបណ្ឌិតសុំអភ័យទោសពិតឬអត់ទេមើលសំណេរសរសេរដោយចេតនាឬអចេតនាប្រាប់ថាមិនទទួលទេព្រោះអេឌីតចិត្តដបដងហើយ អ្នកខ្លះលើកឡើងទៀតថាអាយុច្រើនហើយមិនគួរណាប្រព្រឹត្តទង្វើដដែលដដែលមួយដងជាពីរដងធ្វើឲ្យប៉ះពាល់ដល់សង្គមជាតិនោះទេលោកពូវាប្រហាបេះដូងស្មោះត្រង់របស់បងប្អូនប្រជាពលរដ្ឋខ្មែរដែលខំលះបង់យកមកធ្វើជាប្រធានបទដើម្បីទាក់ទាញចំណាប់អារម្មណ៍ទង្វើរបស់លោកពូមិនសមសោះសុំទោសបែបឌឺដងហើយដាក់រូបមុខមកធ្វើអីណាដៃសំពះអត់មានដៃសំពះទៀតមែនបើអញ្ចឹងដដែលកុំអីគេជេរលើមុនទៀត